្រាន់តែគេងបើកភ្លើងមានគ្រោះថ្នាក់ដល់ម្លឹងតាមអ្នកធ្លាប់គេងទាំងបើកភ្លើងបន្ទប់ភ្លើងទូរទស្សន៍ឬភ្លើងកូនអំពូលតូចៗដែរឬទេមិនថាវាជាភ្លើងអ្វីនោះទេទង្វើទាំងនោះសុទ្ធតែអាចបង្កគ្រោះថ្នាក់ដល់សុខភាពអ្នកការគេងលក់ទាំងបើកភ្លើងធ្វើឲ្យពួកក្បាលពិបាកក្នុងការគេងឲ្យស្កប់ស្កល់បើអ្នកកាន់តែគេងបើកភ្លើងនោះប្រព័ន្ធខួរក្បាលដែរអនុញ្ញាតឲ្យអ្នកគេងលក់នឹងកាន់តែមានភាពអវិជ្ជមានកត្តាទាំងនេះនឹងបណ្ដាលឲ្យអ្នកជួបបញ្ហាសុខភាពដូចខាងក្រោម1បាក់ទឹកចិត្តពន្លឺភ្លើងពណ៌ខៀវដែលបញ្ចេញដោយគ្រឿងអេឡិចត្រូនិកអាចជះឥទ្ធិពលអាក្រក់ដល់អារម្មណ៍របស់អ្នកកាលណាអារម្មណ៍មិនល្អនោះអ្នកនឹងឆាប់ខឹងមួម៉ៅចិត្តគំនិតមិនស្រស់ថ្លាបណ្ដាលឲ្យគិតតែអ្វីដែលអវិជ្ជមានជាមិនខាន2លើសទម្ងន់ការសិក្សាមួយទៅលើស្ត្រីបានរកឃើញថាការលើសទម្ងន់គឺភាគច្រើនកើតលើបុគ្គលដែលគេងមុខទូរទស្សន៍ឬបើកភ្លើងក្នុងចំណោមអ្នកដែលចូលរួមក្នុងការស្រង់ស្ថិតិនេះមានចំនួន 17% នៃចំនួនសរុបបានឡើងទម្ងន់ចំនួនប្រហែល5គីឡូក្នុងមួយឆ្នាំផ្សេងពីនេះការគេងមិនបានគ្រប់គ្រាន់នឹងធ្វើឲ្យអ្នកចង់ញ៉ាំច្រើននាថ្ងៃបន្ទាប់3ប្រព័ន្ធគ្រប់គ្រងពេលវេលាក្នុងខួរក្បាលមានបញ្ហាការគេងអាចជួយឲ្យយើងមានអារម្មណ៍ល្អរៀបចំផ្នែកខួរក្បាលនិងសរីរាង្គកាយឲ្យប្រសើរឡើងវិញជួយឲ្យកុមារលូតលាស់ធំធាត់ជំនួយសាច់ដុំនិងប្រឆាំងនឹងជំងឺការគេងបើកភ្លើងនឹងធ្វើឲ្យប្រព័ន្ធកំណត់ពេលវេលាធ្វើការនៃសរីរាង្គក្នុងខួរក្បាលនីមួយៗបាត់បង់អរម៉ូនមេឡាតូនីនដែលជាអរម៉ូនធ្វើឲ្យយើងងងុយគេងនិងផលិតបានតិចជាងមុនកាលណាខួរក្បាលផលិតអរម៉ូនទាំងនោះមិនបានគ្រប់គ្រាន់អ្នកនឹងមិនបានគេងគ្រប់គ្រាន់នាពេលនោះរាង្គកាយអ្នកនឹងចុះខ្សោយ4ជំងឺរ៉ាំរ៉ៃប្រសិនអ្នកគេងដោយបើកភ្លើងយូរខែឆ្នាំនោះហានិភ័យនៃជំងឺរ៉ាំរ៉ៃដូចជាលើសសម្ពាធឈាមជំងឺបេះដូងនិងទឹកនោមផ្អែមប្រភេទ2ជាដើមបើទោះបីជាអ្នកមិនមានលើសទម្ងន់ក៏ដោយ